គ្រូរបស់ធនមករាបាទតែបន្តចិត្តបញ្ចប់ស្របពេលដែលកាមេរ៉ាមែនមាញ់មិញបាទក៏បានចាប់យកប្លង់លោកកញ្ញាកដាលបាទដែលដឹកនាំការប្រកួតគឺលោកឡៅស៊ីណាដែលជាអតីតកីឡាករគុនខ្មែរបាទមួយរូបដ៏លេចធ្លោហើយនេះគឺជាទស្សនវិជ្ជាផ្ទាល់បាទនៅពងតាម៉ួយនៅក្នុងខេត្តប្រសេះនោះគឺជាខេត្តបាទសក្តានុពលក៏ដូចជាបាទការចូលរួមគ្រប់គ្រងដ៏ច្រើនកុះករពីសំណាក់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តព្រះសីហនុរួមជាមួយនឹងបាទវត្តមានដ៏ខ្ពង់ខ្ពស់របស់គណៈធិបតីរបស់យើងដែលកំពុងអង្គុយទស្សនាបាទការប្រកួតគូពិសេសនេះផងដែរ។ បាទអរគុណអភេសជ្ជៈបើកម្លាំងកម្ពុជាធម្មពលដ៏ជោគជ័យអរគុណដល់ Cambodia Cola រសជាតិនៃភាពរីករាយអរគុណដល់ Cambodia Sport ភេសជ្ជៈអ៊ីយ៉ុងបំពេញជាតិទឹកការប្រកួតគូពិសេសទឹកទី1ចាប់ផ្ដើមនៅក្នុងពេលបន្តិចទៀតនេះ។ បាទកម្ពស់កម្ពបាទគឺធុនមករាត្រឹមបាទគេហៅថាច្រមុះរបស់កីឡាករសហរដ្ឋអាមេរិកបាទ Smith Carlton Aaron ប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់ការប្រកួតយើងមិនទាន់ដឹងថាកម្ពស់បាទជាបញ្ហាឬក៏យ៉ាងណានោះទេ។ Bout 9 Round 1 បាទទស្សនាការប្រកួតគូពិសេសបាទទឹកទី1បង្គោលក្រហមធនមករាកម្ពុជាបង្គោលខៀវ Smith Carlton Aaron បាទគឺជាកីឡាករមកពីសហរដ្ឋអាមេរិកបាទបីទឹកសម្រាប់ការដណ្ដើមខ្សែក្រវ៉ាត់របស់បាទកម្មវិធីជើងឯកកីឡាគុនខ្មែរពិភពលោកប្រចាំឆ្នាំ2025របស់យើង។ បាទទស្សនាបាទគឺបាទប្រយ័ត្នប្រយែងគ្នាបាទបីទឹកសម្រាប់មករាទាត់ចាប់ជើងចូលម៉ាត់យកម៉ាត់យកទៅលើធនមករាបាទចាប់គ្រាអូយកម្លាំងរបស់កីឡាករសហរដ្ឋអាមេរិកបាទគឺមាំខ្លាំងមែនទែនបាទស្របពេលដែលមករាកំពុងតែរកវិធីសាស្ត្រក្នុងការវាយទៅលើកីឡាករសហរដ្ឋអាមេរិកបាទអារ៉ុនទាត់ស្ដាំមួយរបស់អារ៉ុនដៃជើងកាយសម្បទាបាទគឺពិតជាបាទគេថាល្អបាទក្នុងការប្រកួតអាយ៉ូចលោមួយមករាក៏មិនបង្ខំបាទមករាយើងได้ស្រាប់ហើយអូហូចាក់ជង្គង់មួយទៅលើពោះទឹកបាទរបស់បាទអារ៉ុនបាទទាត់ឆ្វេងរបស់អារ៉ុនបាទមាត់ឆ្វេងរបស់អារ៉ុនមករាបាទទប់បាទគេហៅថាចាំត្រង់ទាត់ស្ដាំមួយទៀតរបស់អារ៉ុនមករាត្រង់បាទចាំត្រង់បាទធាក់ឆ្វេងរបស់អារ៉ុនមិនចេញទេបាទចេញដូចបាញ់មិញហ្នឹងបាទគឺមួយជង្គង់អុកចំពោះទឹកយកតែម្ដងមាត់ឆ្វេងស្ដាំរបស់ធុនមករាទាត់ស្ដាំក្រោមរបស់ធុនមករាជង្គង់សមកវិញប៉ុន្តែត្រូវបានលោកអញ្ញាកណាលបំបែកមកកណាលបាទទាត់ឆ្វេងក្រោមមួយរបស់អារ៉ុនអូចូលដៃមួយជួយស្ដាំទាត់ជើងក្រោមរបស់ធុនមករាទាត់ឆ្វេងកមិនត្រូវពីអារ៉ុនបាទមករាមួយមួយទាត់ស្ដាំម៉ាត់ស្ដាំសមកវិញរបស់អារ៉ុនបាទទាត់ឆ្វេងបាទម៉ាត់ឆ្វេងក៏មិនត្រូវពីអារ៉ុនបាទម៉ាត់ពោះទឹកមួយរបស់មករាមករាមើលទៅបាទសម្លឹងចង់រកពោះទឹកហើយបាទជង្គង់ម៉ាត់បាទនៅក្នុងពេលមួយទាត់ស្ដាំមួយរបស់អារ៉ុនបាទឆ្លោដើរចូលឆ្លោដើរចូលម៉ាត់ឆ្វេងស្ដាំបាទទាត់ឆ្វេងរបស់អារ៉ុនទាត់ស្ដាំសរបស់មករាបាទដើរចូលបាទលោកកញ្ញាកដាលបាទឲ្យប្រកួតណែនាំក៏ឲ្យបាទមិនមានបាទសកម្មភាពបាទអូយបាទអារ៉ុនកាយសម្បទាបាទគឺធំមាំកម្លាំងខ្លាំងកែរូសមួយរបស់មករាអារ៉ុនធ្វើដៃថាមិនអីមិនអីបាទមិនអីទៅញយដល់ប្រយ័ត្នអីបាទអារ៉ុនបាទទាត់ឆ្វេងមួយរបស់មករាសងមកវិញបាទសាច់អេរ៉ុនសបាទឥឡូវរៀងក្រហមតិចក្រោមពោះទឹកជាមួយនឹងបាទដើមទ្រូងបាទចូលជង្គង់ក្រាស់ក្រាស់របស់បាទធុនមករាបាទមិនមានពាក់បាទរបាំងការពារទេបាទគឺជង្គង់មកពេញសឹបសឹបបាទចូលពេញឈឹបឈឹបយកតែម្ដងបាទយ៉ាមើលបារ៉ុនបាទមើលទៅអ្នកទាំងពីរដោះស្រាយគ្នានៅទឹកទី2ហើយ End of round 1 បាទ មួយទឹកកន្លងផុតទៅរូបភាពយឺតយឺតបាទការប្រកួតរវាងធនមករាជាមួយនឹង Aaron មកពីសហរដ្ឋអាមេរិកនេះគឺជារូបភាពយឺតមួយជង្គង់បាទស្វាគមន៍ទៅកាន់កីឡាករបរទេសមួយដៃចំពោះទឹកស្វាគមន៍ទៅកាន់ Aaron សាជាថ្មីម្ដងទៀតបាទមើលទៅមករាគេហៅថាប្រើក្បាច់ស៊ីពោះទឹកហើយទៅលើ Aaron ដោយសារតែមិនមានរបាំងការពារឥឡូវនេះទឹកទី1បានបញ្ចប់ទឹកទី2ចាប់ផ្ដើមនៅក្នុងពេលបន្តិចទៀតនេះចាំមើលថាតើអ្នកទាំងពីរមានក្បាច់អ្វីស្វាគមន៍គ្នាទៅវិញទៅមកជាបន្ត Round 2. បាទទស្សនាការប្រកួតគូពិសេសទឹកទី2បង្គោលក្រហមធនមករាបង្គោលខៀវមកពីសហរដ្ឋអាមេរិក Smith Carlton Aaron បាទគឺជាការប្រកួតបាទគូពិសេសបាទដើម្បីស្វាគមន៍បាទការអញ្ជើញមកដល់របស់គណៈធិបតីបាទគឺ Adam Mangsinet អូហូយពីកែងបាទ Adam Mangsinet គណៈអភិបាលនៃអភិបាលខេត្តព្រះសីហនុបាទលោកក៏ចូលរួមមកក្នុងការធ្វើជាបាទគណៈអធិបតីបាទនៅក្នុងការប្រកួត3កែងហើយធាក់ឆ្វេងមួយទៀតបាទមិនរួមទៀតទៅបាទអារ៉ុនបាទបាញ់មិញរួមបាទមករាថាបាទរួមចេះទាត់ចេះបាទអត់ឲ្យរួមទេបាទបាទកែងមួយទៀតរបស់មករាកម្ពស់ទៀបជាងមែនប៉ុន្តែកែងពេញពេញបានបាទពោះទឹកពេញពេញបានចលពីអារ៉ុនបាទ Carlton Aaron ជង្គង់មួយទៀតរបស់មករាជង្គង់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 របស់មករាបាទចាប់គ្រាមករាលេងតែជង្គង់ម៉ាត់ស្ដាំមួយរបស់បាទ Carlton លោកកញ្ញាកដាលក៏បាទរុញទៅបាទគៀនសង្វៀនសិនដើម្បីបាទចងកែងរបស់ Aaron បាទម៉ាត់ឆ្វេងមើលបាទ Aaron ឆ្វេងអូហូឆ្វេងស្ដាំបាទ direct យកតែម្ដងបាទទាត់ឆ្វេងរបស់ឈុនមករាបាទកម្ពស់មិនមែនជាបញ្ហាបាទចាប់អូយជង្គង់ហោះវិញម៉ែបាទយ៉ាងម៉េចទៅហើយបាទមាត់របស់ Aaron បាទដូចជាមានបញ្ហារបួសបន្តិចបាទសម្រាប់មាត់របស់ Aaron បាទប៉ុន្តែមិនថ្មី Aaron នៅបន្តការប្រកួតបានបាទមិនជាបញ្ហាស្របពេលដែលបងប្អូនបាទអ្នកខេត្តកំពុងអ្នកខេត្តព្រះសីហនុរបស់យើងបាទគឺកំពុងតែជក់ចិត្តបាទជាមួយនឹងការប្រកួតរបស់ធនមករានិង Aaron តែម្ដងបាទមករាមិនបង្ខំមិនគេជ្រុលរំវិញម្ដងបាទជង្គង់មួយជង្គង់មួយជង្គង់សងរបស់ Aaron ជង្គង់របស់មករាកែរបស់បាទធនមករាបាទម៉ាត់ចូលទៅអោបបោក បាទទៀបមែនបោកបានណាបាទកម្លាំងពេញដូចគ្នាមុខមាំដូចគ្នាបាទតែបាទមករាទឹកពីរនេះមាំជាងទឹកមួយមុខគាត់មាំជាងបាទហើយគាត់ខឹងអារុនរំទឺម៉ាច់មិញណាបាទដូចក្នុងនៃសិល្បៈនៃការប្រកួតទេបាទបាទធាក់ស្ដាំម៉ាត់ស្ដាំជង្គង់អូហូយ បាទប្រកួតជាបន្តបាទចិត្តចំទឹកទី2ហើយបាទ20វិនាទីទៀតទេបាទជង្គង់ហោះសារថ្មីរបស់ធនមករាបាទក្បាច់របស់អេរ៉ុនតាបាទមករាប្រើពីរដងហើយបាទបាទទាត់1 2បាទមើលទៅទឹកទី3ហើយបាទដោះស្រាយជាបន្តបាទរឿងខ្លះក៏តែ3ទឹកបាទទើបអាចនិយាយគ្នាបានបាទអេរ៉ុនក៏រៀងប្រយ័ត្នទាត់ស្ដាំមួយអេរ៉ុនចាប់ជើងចាប់ជើងអូយអត់ទេបងប្អូនអ្នកខេត្តព្រះសីហនុរបស់យើងគឺមកទស្សនាច្រើនមែនទែនតែម្ដងបាទស្ទើរតែមិនមានកន្លែងឈរស្ទើរតែមិនមានកន្លែងអង្គុយសម្រាប់ការមកទស្សនានៅថ្ងៃផ្ដាច់ព្រាត់នៃការប្រកួតក៏ដូចជាការបិទព្រឹត្តិការណ៍ជ្រើសរើសជើងឯកកីឡាគុនខ្មែរពិភពលោកប្រចាំឆ្នាំ2025បាទគឺច្រើនមែនទែនសម្រាប់ការទស្សនាផ្ទាល់របស់បងប្អូនដែលនេះបង្ហាញពីការគាំទ្រនៅក្នុងការប្រកួតបាទទៅកាន់កីឡាករបាទកម្ពុជារបស់យើងផងដែរយ៉ាងណាក៏ដោយការប្រកួតទឹកទី3គឺនឹងចាប់ផ្ដើមនៅក្នុងពេលបន្តិចនេះ Final round. បាទទឹកទី3ជាទឹកផ្ដាច់ព្រាត់បង្គោលក្រហមធនមេក្រាបង្គោលខៀវ Smith Carlton Aaron មកពីសហរដ្ឋអាមេរិកទាត់មួយបើកឆាកទឹក3ដើរចូលពីមករាជង្គង់ជង្គង់បាទទាត់ស្ដាំមួយបែកទឹកខ្ចាយពីធនមករាប៉ុន្តែមិនថ្មីបន្តការប្រកួតបានជង្គង់មួយរបស់ធនមករាជង្គង់របស់ Aaron បាទទាត់ស្ដាំរបស់ធនមករាបាទមករាបាទសរេមួយបន្តិចបាទទាត់ឆ្វេងពីរជើងជាប់គ្នាពី Aaron បាទ Aaron រៀងប្រយ័ត្នជើងព្រោះអីបាទចូលពួនទឹកប្រមាណដងបាទដើរចូលជង្គង់អូយបាត់ជង្គង់ឆ្វេងចូលពួនទឹកខាងស្ដាំបាទក្រហមលើពោះរបស់ខ្លួនប៉ុន្តែអារុនបន្តការប្រកួតបានធម្មតាបាទលោកឡៅស៊ីណាតអញ្ញាកណាលបាទរួចចេញបាទដើម្បីឲ្យមានអេឡង់បាទ កែងមិនចេញទេបាទដោយសារតែបិទបាទបាទបាទគេថាវាមិនដាក់ការពារកែងបាទហើយខ្ញុំបានមិនទៅតេស្តមើលដែរបាទកែងហ្នឹងបាទទុនទុនបាទកីឡាករកីឡាការីថាបាទវាយទៅអត់អីទេបងកម្លាំងខ្លាំងប៉ុន្តែមិនត្រូវស្រួលដូចកែងទៅទេរបស់យើងបាទទាត់ស្ដាំមួយបាទទាត់ស្ដាំបាទសងពីបាទមានកណាបាទអូយរអិលដួលរអិលដួលបាទរុនបាទស្របពេលដែលបាទក្រុមការងាររបស់អារ៉ុនបាទថាឲ្យប្រកួតទៀតអត់អីទេបាទមុខគាត់នៅញញឹមបាទប្រកួតទៀតបាទជង្គង់មួយទៀតហើយរបស់មេកណាបាទគ្រាជាប់គ្រាជាប់ជង្គង់អត់បានទេជង្គង់អត់ចេញទេបាទអស់អេឡង់ហើយបាទទាត់ស្ដាំបាទទាត់ឆ្វេងត្រឡប់មកវិញបាទទាត់ស្ដាំរបស់មេកណាទាត់ស្ដាំមាត់ស្ដាំវិញកែងសរបស់អារ៉ុនបាទជង្គង់របស់អារ៉ុនបាទមួយនាទីចុងក្រោយបាទអូយអូយជង្គង់មួយទៀតអស់ហើយបីក្បាច់កែងស្ដាំកែងឆ្វេងជង្គង់របស់ធនមេកណាអូយបាទដើរចូលពីអារ៉ុនបាទអារ៉ុនទៅសារបាទគាត់ដើរចូលទៅរកធនមេកណាត្រូវច្រើនកណាត្រូវតិចកណាបាទមេកណាបាទចាំត្រង់បាទបាច់ខំដើរចូលបាទគេចូលមកឲ្យតែគេចូលមកឲ្យតែម្ដងបាទបាទតជើងក្រោមជង្គង់ស្ដាំបាទ30វិនាទីចុងក្រោយ Neutral corner. បាទឥឡូវលោកកញ្ញាកដាលបាទគឺទៅសម្រួលបាទគណៈដែលម៉ោងបាទក៏ស្កប់30វិនាទី Continue. បាទចាប់ជើងអូហូយបាទបែកជើងឲ្យដួលតែម្ដងបាទពីមករាបាទកែងបាត់ជង្គង់សងបាទដើរចូលជាបន្តពីអរ៉ុនមករាថយថយទុកនេះមិនមែនថយទុករត់ទេទុកវាយថយវាយថយវាយបាទណែណែណែថយវាយថយវាយបាទជាគេមានក្បាច់ទុនមកក្រាបរឹងរឹងមកក្រាបទុនបាទទុកមកក្រាបដាក់ចូលចូលមកក្រាបទុកបាទទុកថយទុកថយបាទគេមានក្បាច់រៀងរៀងខ្លួនរួចក៏ចាប់ទឹកទី3តែម្ដង Kind of final round. បាទនេះរូបភាពយឺតៗពីការប្រកួតរបស់ធនមករាជាមួយនឹង Aaron មកពីសហរដ្ឋអាមេរិកបាទក្នុងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ប្រភេទទម្ងន់67គីឡូក្រាម Senior Class A អូហូយពិតជាជួយចិត្តមែនតើបាទមករាបាទគឺអូយបាទនេះបាទកែងជង្គង់កែងជង្គង់បាទក៏ទៅសើបាទ Aaron គឺក៏ទប់បានហើយក៏នេះជាទស្សនវិជ្ជាផ្ទាល់បាទនៅក្នុងបាទទីតាំងបាទអឺដែលកំពុងតែប្រកួតបងប្អូនយើងគាំទ្រច្រើនមែនតើបាទ ប៉យតមងនៅខេត្តប្រសិទ្ធនុបាទការប្រកួតបញ្ចប់ឈ្នះចាញ់គឺបានដឹងនៅក្នុងពេលបន្តិចទៀតនេះ The winner is Red Corner from Cambodia. អបអរសាទរដល់កីឡាករធុនមករាបាទដែលបានទទួលជ័យជំនះលើកីឡាកររបស់សហរដ្ឋអាមេរិក Aaron ដែលបានប្រកួតប្រជែងយ៉ាងស្វិតស្វាញក្នុង។